បាទជំរាបសួរបាទជួបខ្ញុំបាទពីការណែនាំសាញ់ in account Konami ID បាទសម្រាប់អ្នកអត់ទាន់ដឹងឬអ្នកតំលេងបាទដំបូងយើងត្រូវមាន Gmail យើងសិនបាទយើងបង្កើត Gmail យើងមួយសិនមកព្រោះយើងចូល check កន្លែងនេះសិនបាទកន្លែងក្រោមហ្នឹងចូល check នៅក្រោម link data Konami ID ហ្នឹងបាទតែ complete ហើយអាហ្នឹងគេរឿង sign in រួចរាល់ហើយហើយ sign in ហើយយើងបានលុយ250លុយមាសទៀតហើយខ្ញុំហើយហើយវាដាក់ complete បាទហើយយើងចូល extra មកហើយយើងចូលឲ្យ support ហើយយើងចូល link data link data ហើយយើងយកអា chrome link data using Konami ID នេះបាទធ្វើតាមខ្ញុំទៅមួយមួយទៅសម្រាប់អ្នកអត់ចេះបាទហើយយើងចូលអា color នេះបាទ hue អានឹងបង្កើតថ្មីអា chrome នេះបង្កើតហើយបាទនេះកន្លែងបង្កើត Konami ID យើងបង្កើតដើម្បី account យើងសុវត្ថិភាពឬក៏យើងចង់ទៅលេងទូរស័ព្ទ2ក៏បានដាក់ account របស់យើងបាទនេះរើសលើនេះរើសប្រទេសយើងយកប្រទេសថៃហើយប្រទេសខ្មែរគេអត់មានហ្នឹងយកប្រទេសអានេះភាសាយកអង់គ្លេសមកហើយ email យើង gmail យើងមកយើងវាយទៅវាយ gmail យើងមកយើងវាយ gmail យើងមកលើងឲ្យទៅត្រូវទៅ account យើងចង់ដាក់ password ខុស gmail យើងក៏បានដែរឲ្យទៅយើងចាំខ្លួនយើងបាទវាយ gmail យើងទៅហើយ gmail ហ្នឹងវាផាផ្ញើលេខកូដទៅឲ្យចូលក្នុង gmail ហ្នឹងហើយយើង check ក្នុងហ្នឹងបាទនេះនេះយើងរើសថ្ងៃខែកណាត់ចេះដាក់ទៅហើយវាតម្រូវឲ្យយើងដាក់កៅមួយទៅដាក់ហើយចុចនេះចុចកន្លែង send code ក្រោមបាទចុច send code ហ្នឹងមកគឺវាផ្ញើកូដចូល Gmail យើងហើយអានេះវាអត់ត្រូវវាចេញអាក្រុមនេះយើងកែគុណកន្លែង email address នេះវាអត់ត្រូវបាទ Gmail យើងបង្កើតអត់ត្រឹមត្រូវអញ្ចឹងវាក្រហមអញ្ចឹងបាទនេះនេះខ្ញុំគាត់ដាក់ឲ្យមើលទេបាទហើយយើងកន្លែង mail ខ្ញុំប្រាប់កន្លែង mail វាផ្ញើឲ្យនេះ mail វាផ្ញើឲ្យវាចូលប្រអប់ mail យើងវាមានលេខកូដ5ខ្ទង់នេះ Konami នេះបាទលេខកូដនេះលេខកូដ91441នេះបាទលេខកូដអានេះលេខកូដខ្ញុំបង្កើតយូរវានៅហ្នឹងបាទបាទមានតែប៉ុណ្ណឹងទេឆ្ងល់សួរបានបាទអរគុណច្រើនជួយ like subscribe share ផងឆ្ងល់អីសួរបានអរគុណច្រើនជម្រាបលា